មុននឹងយើងចែកមាសយើងនាំគ្នាដើរមកត្រួសសិន ដល់ថ្នាក់គ្នាអង្គុយចាំមាសហ្នឹងឡើងឡើងហេវបាយឡើងចង់ខ្យល់គោហើយហ្នឹងគ្នាអង្គុយចាំតាំងម៉ោង3នេះហើយពីកប់ស្រូវមកដល់វែងស្រីលេងបើកឡើង5ម៉ោង បងថាតារា ឬឡើងចង់បានមាសហ្នឹងអ្នកគ្នាឡើងចង់បានហ្នឹងមាសមួយជី2ហ៊ុនហ្នឹង ដោយសារបងស្រី គាត់ គាត់ ឡានគេ មកពីខេត្តព្រៃវែងគាត់នៅបន្ទប់ជួលចិត្តហ្នឹង ខ្ញុំនៅ បាទនៅកន្លែងឃ្លាំងរបស់ក្រុមហ៊ុន ធ្វើការក្រុមហ៊ុន អត់និយាយចំប្រមាថទៅ បាទ ឥឡូវនេះយើងមកយើងចង់ជូនមាសឲ្យគាត់ថ្ងៃហ្នឹងឲ្យប្លែកយើងជូននៅលើឡាននេះហ្មងមក ឡាន ឡាននេះឥឡូវនេះបងប្អូនទាំងគ្នាថ្ងៃហ្នឹងយើងចង់ជូនរង្វាន់មាសទៅកាន់អតិថិជនដែលប្រើប្រាស់ថ្នាំដុសធ្មេញយិនសិនម៉ាអ៊ីគាត់ប្រើថ្នាំដុសធ្មេញ ថ្នាំដុសធ្មេញ អញ្ចឹងគាត់ឈ្មោះថា ពោសុកនាង ប៉ូសុកនាងលេខទូរស័ព្ទ 081 31 37 71 អបអរសាទរមួយបាទ ណាំដល់ថ្មិញមកទីប អូនស្រី 10000 អូនស្រី បានមាស ប្រើប្រាស់ផលិតផលអីដែលទទួលបានមាសមួយជីនេះ ប្រើថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ប្រើអស់ប្រហែលទីបហើយ ខ្ញុំប្រើអស់4ទីបឯង អូសំរុំហើយសំរុំហើយប៉ុណ្ណេះ ចង់សួរទៅកាន់បងអូនការផ្ដល់ជូនសំណាងនេះពិតឬក៏អត់ ប៉ិតប៉ិតប្រកបប៉ិត មួយទៀតពិតអត់ ប៉ិត បងប្អូនពិតអត់អូ សួរអីទៀតលោកអើយ ឲ្យចឹង ក៏ ឡើង មាសមួយជីសោះហ្នឹងវាពិតហើយគ្មានពេលណាមកសំដែងមាសមួយជីហ្នឹងទេ សុំសួរបងប្អូនស្រីមួយថាបងប្អូនស្រីប្រើប្រាស់ថ្នាំដុសធ្មេញមកអីហើយមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាសុខភាពមាត់ធ្មេញខ្ញុំខុសប្លែកពីមុនមុនស្រាវចាប់ធ្មេញ ហ្នឹង អឺ អាហ្នឹងយើងចង់បានណា តាមធ្មេញផិតតកអត់បានទេផិតតកអត់បានទេចា អបអរសាទរមួយទៀត បើសិនជាខ្ញុំខ្ញុំអត់សួរចឹងទេ សួរថាម៉េច គ្នាប្រាក់4ទីបហើយ បាទ បើប្រាក់មួយទីមិនល្អគេលែងប្រើហើយ ត្រូវ គេ4ទីបហើយនៅសួរទៀតសួរឲ្យគេឆ្លើយប៉ះពាល់អារម្មណ៍គ្នា ច្រើនបងស្រី ខ្ញុំប្រាប់ម៉ែឪខ្ញុំឲ្យខ្ញុំទិញថ្នាំដុសធ្មេញហ្នឹងឲ្យម៉ែឪខ្ញុំប្រើ ឲ្យម៉ែឲ្យយើងមកណា អញ្ចឹងមានន័យថាគ្រួសារប្រើមួយគ្រួសារតែម្ដង ប្រើគ្រួសារតែម្ដង ថ្នាំដុសធ្មេញ បាទ សិន ម៉ាក់អ៊ីអ៊ី អារបស់ល្អត្រូវតែឲ្យគ្រួសារប្រើ ហ្នឹងហើយ ឥឡូវនេះខ្ញុំសូមផ្ដល់ជូនមាសទៅកាន់បងស្រីមួយជី មួយជីហើយ ជីជាងនេះបើកមួយមើលបើកមួយមើល បើកមកអូនអូនមានមានធ្លាប់បរោះណាបើកចិញ្ចៀនអីបើកប្រអប់ចិញ្ចៀនអីបកលសោកដៃសុំមានហើយហ៎ មានហើយ អូ ដល់យ៉ា អូសុំសុំរក្សាកម្លៀត បាទបាទបាទបើកមួយមើល សុំរក្សាកម្លៀតបាទ បានហើយនេះមាន ឥឡូវចេះហើយអូនណាពេលទៅដល់ផ្ទះ មាស ឲ្យប្តីគាត់ អត់ដឹងហ្មងណាដូច ឲ្យប្តីបើកអាវឲ្យប្តីយកមកពាក់ដៃដៃយើងមកអញ្ចឹងណា បងប្អូននេះគឺសម្បត្តិអីជូនផ្ដល់ ហ្នឹងហើយហើយផ្ដាំផ្ញើទៅគ្រួសារទៅប្តីប្អូនស្រីផងកុំភ្លេចយកចិញ្ចៀននេះបាទមកពាក់ឲ្យប្រពន្ធជាទីថ្លៃរបស់យើងអរគុណណាស់ហើយកុំភ្លេចបន្តគាំទ្រ បងស្រី ណាំនោះមិញម៉ែអ៊ីផងបាទ ច្រើន អរគុណច្រើន មាន បាទ ពាក្យពេចន៍អីចុងក្រោយអីអូន ខ្ញុំមានពាក្យពេចន៍ឲ្យបងប្អូនទាំងអស់គ្នាជឿជាក់លើក្រុមហ៊ុនម៉ាក់អ៊ីអ៊ី អូសួរអូនមួយសិនការផ្ដល់ជូនសម្រាំងប៉ិតអត់ ហើយកុំចេះឆ្លើយអាទៅមកមិញសោះ អូ មកហ្នឹងមកអាគេប្រកបឲ្យអស់ហើយគេមកគេរួចរកឲ្យមកខលវិញគាត់យកមកឲ្យ ហៅមួយមើលអរគុណច្រើនបង អរគុណ ប្អូន អរគុណបាទអរគុណ បង